η Politicam Town. អន់សំត្រាំត្រើយនៅផ្នែកជុំខ្នើយចត់ជ្រេចត់ជ្រូតព្រះបុយប្អូនខ្ញុំឆោដូចធ្វើមាត់ឡើងស្រួតព្រះបុយប្អូនខ្ញុំឆោដូចធ្វើមាត់ឡើងស្រួតលែមលើមនៅក្បែរបង្អួចអន់សំហងប្រូចចំកណ្ដាលមាត់ហើយគាត់ទៅអន់សំឆ្នោតសាច់ឡើងក៏ហមដល់ពេលប្អូនទៅចេញទឹករីងរីងគេលែងមកហោបាយប្រោះយើងកុំជឿសំដីមនុស្សស្រីនិយាយក្រហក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 ស្អប់ប៉ានំអន់សំបងមួយត្រៀមទុកជូននួនល្អងនំអន់សំបងមួយត្រៀមទុកជូននួនល្អងព្រមទាំងនំតោពីផងទុកជូនស្នេហ៍ស្មងក្នុងពេលខ្ញុំបាន់អូនបាន់យូរពេកបងក៏មិនឃើញមានឆ្អិនអូនបាន់យូរពេកបងក៏មិនឃើញញឹងឆ្អិនឬក៏មានស្នេហ៍ចៅចិនអូនមិនសូវបានញ៉ាំនំអន់សំនំបងតែមួយបងក្តាប់មិនហ៊ានលែងដៃនំបងតែមួយបងក្តាប់មិនហ៊ានលែងដៃតែញឹកចង់ប្អូនហើយខ្លាយព្រមតែចាំពីងស្រីថាមករកខំសួរញ៉ាំស្គាល់តាហើយដល់វ័យមិនឃើញពន់លោកខំសួរញ៉ាំស្គាល់តាហើយដល់វ័យមិនឃើញពន់លោកគេថាអូននាងឈប់មកអូននៅក្រុងជ្រុកញ៉ាំនំប៉ាំងហើយខូនចិនពេកយប់ឡើងដេកមិនលួងឡើយខូនចិនពេកយប់ឡើងដេកមិនលួងឡើយដេកអោបអន់សំត្រាំត្រើយទៅផ្នែកជុំខ្នើយចត់ជ្រេចត់ជ្រូតព្រះបុយប្អូនខ្ញុំឆោដូចធ្វើមាត់ឡើងស្រួតព្រះបុយប្អូនខ្ញុំឆោដូចធ្វើមាត់ឡើងស្រួតលែមលើមនៅក្បែរបង្អួចអន់សំហងប្រូចចំកណ្ដាលមាត់